الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد والسلام عليكم ورحمة الله وبركاته قال الله سبحانه وتعالى في كتابه الكريم أعوذ بالله من الشيطان الرجيم أتل ما أوحي إليك من الكتاب وأقم الصلاة إن الصلاة تنهى عن الفحشاء والمنكر ولذكر الله أكبر والله يعلم ما تصنعون បងប្អូនស្រាមទាំងឡាយជាទីរាប់អានយើងតកម្មវិធីស្វែងយល់ពីអត្ថន័យនៃអាយត៍កុរអានរបស់យើងដែលនៅក្នុងមេរៀននេះយើងនឹងសិក្សាស្វែងយល់ដោយសង្ខេបពីអត្ថន័យនៃអាយត៍ទី45រហូតដល់49នៃសូរ៉ាអលង្កាបូតអល់ឡោះសុំលើបានបញ្ជាក់ប្រាប់ថាអ៊ូទលូម៉ាអ៊ូហ៊ីយ៉ាអ៊ីឡៃកាមីនអ៊ល់គីតាបវ៉ាកីមីសសាឡាមីនថាជូណាអូមូហាំម៉ាត់សូតពីអ្វីដែលគេផ្ដល់វាហីឲ្យអ្នកនៃគម្ពីរគឺគម្ពីរអល់កុរអានវ៉ាកីមីសសាឡាហើយជូណាប្រតិបត្តិសាឡាតអ៊ីនណាសសាឡាតតានហាអានីលហ្វាហ្សាអ៊ីវ៉ាល់មុនកោរពិតប្រាកដណាស់សាឡាតគឺវានឹងរារាំងវានឹងហាមឃាត់អំពីទង្វើអសលធម៌និងទង្វើអាក្រក់ផ្សេងៗវលាឌីគ្រុលឡាអក្បរហើយការ zikir ការរំលឹកទៅជាមួយអល់ឡោះស៊ូបហានាហូវតាឡាគឺពិតជាមានលក្ខណៈធំធេងបំផុតវ៉ាល់ឡោះយ៉ាឡមម៉ាតស្នូនហើយអល់ឡោះសូមលើដឹងបំផុតពីអ្វីដែលពួកអ្នកកំពុងធ្វើហើយដូច្នេះយោងតាមអាយ៉ាត់នេះអល់ឡោះសូមលើបានបញ្ជាក់ប្រាប់ថាអ៊ូស្លូម៉ាអ៊ូហ៊ីយ៉ាអ៊ីឡៃកាមីនអ៊ល់គីតាបមានថាជូណាអូមហាម៉ាសូតគីតាបកូរអានដែលគេបានផ្ដល់វ៉ាហីឲ្យអ្នកហើយជាជាលើព័ត៌មានដែលមាននៅក្នុងគម្ពីរអល់កូរអានអនុវត្តតាមការណែនាំដែលមាននៅក្នុងគម្ពីរអល់កូរអានមានថាបទបញ្ជាត្រូវអនុវត្តតាមហើយបំរាមដែលមាននៅក្នុងកូរអានជួអ្នកជៀសវាងវ៉ាកីមិសសាឡាហើយជួអ្នកប្រតិបត្តិសាឡាតឲ្យបានត្រឹមត្រូវខ្ជាប់ខ្ជួនតាមពេលវេលានិងគ្រប់លក្ខណ្ឌដែលគេតម្រូវឲ្យអ៊ីនណាសសាឡាតតានហាអានីលហ្វាហ្សាអ៊ីវ៉ាល់មុនកោរពិតប្រាកដសាឡាតដែលត្រឹមត្រូវសាឡាតដែលត្រូវគេប្រតិបត្តិដោយជាប់ជួននឹងត្រឹមត្រូវនោះនឹងហាមឃាត់អំពីទង្វើអសលធម៌និងទង្វើអាក្រក់ទាំងឡាយវលាឌីគ្រុឡៃអក្បរហើយការ zikir ការរំលឹកទៅជាមួយអល់ឡោះសុំលើគឺជាទង្វើមួយដែលមានលក្ខណៈធំធេងបំផុតការ zikir ទៅជាមួយអល់ឡោះសុផានូតាលើគឺជាអាម៉ាល់ដែលមានលក្ខណៈធំធេងមួយវ៉ាល់ឡោះយ៉ាឡាមូម៉ាតស្នូនហើយអល់ឡោះសុំលើដឹងបំផុតពីអ្វីដែលពួកអ្នកកំពុងធ្វើទោះជាល្អក៏អល់ឡោះសុំលើដឹងទោះជាអាក្រក់ក៏អល់ឡោះសុផានូតាលើដឹងហើយអល់ឡោះសុផានូតាលើនឹងតបស្នងដល់ពួកអ្នកវិញតាមទង្វើដែលពួកអ្នកសាងប្រសិនបើពួកអ្នកធ្វើនៅទង្វើល្អអល់ឡោះសុំលើនឹងតបស្នងល្អដល់ពួកអ្នកប៉ុន្តែប្រសិនបើពួកអ្នកធ្វើមិនល្អវិញនោះអល់ឡោះសុផានូតាលើក៏នឹងតបស្នងដល់ពួកអ្នកសាក់សមនឹងអ្វីដែលពួកអ្នកត្រូវទទួលតាមទង្វើរបស់ពួកអ្នកហើយដូច្នេះប្រសិនបើពួកអ្នកទទួលបានការតបស្នងល្អត្រូវថ្លែងអំណរគុណចំពោះអល់ឡោះសុផានូតាលើប្រសិនបើពួកអ្នកទទួលបានផលមិនល្អវិញនោះក៏មិនត្រូវបន្ទោសអ្នកណាក្រៅពីខ្លួនឯងឡើយព្រោះវាជាផលនៃទង្វើរបស់អ្នកខ្លួនឯងអល់ឡោះសុផានូតាលើក៏បានមានបន្ទូលទៀតថាولا تجادلوا أهل الكتاب إلا بالتي هي أحسن إلا الذين ظلموا منهم وقولوا آمنا بالذي أنزل إلينا وأنزل إليكم وإلهنا وإلهكم واحد ونحن له مسلمون من تشوفونكم تجاج وإن يجرى خطري شموين أهل الكتاب
ដែលជាយេហូឌីនិងណាសរ៉ានីដែលអល់ឡោះសម្លាប់ព្រះជាគំពីឲ្យអ៊ីឡាប៊ីលទីហ៊ីអះសិនលើកឡើងតែដោយមសុបាយដែលល្អប្រសើរបំផុតមានថាកាលណាអ្នកជជែកជាមួយអ្នកអានិកិតាគឺត្រូវជជែកដោយល្អបំផុតដោយប្រើមសុបាយល្អបំផុតអ៊ីឡាលឌីណហ្សាឡមូមិនហុំលើកឡើងតែអ្នកដែលបំពាននៃពួកគេអ្នកដែលប្រកាសសង្គ្រាមជាមួយនឹងពួកអ្នកនៃពួកគេដែលអ្នកត្រូវតបតនឹងពួកគេវិញដោយយុត្តិធម៌និងល្អប្រសើរបំផុតវកូលូអាមណាប៊ីលឌីអ៊ុនស៊ីលអ៊ីឡៃណាវ៉ាអ៊ុនស៊ីលអ៊ីឡៃគុំហើយចូលពួកអ្នកនិយាយថាពួកយើងមានជំនឿហើយចំពោះអ្វីដែលគេបានបញ្ជាក់មកឲ្យពួកយើងគឺគម្ពីរអល់កូរ៉ានវ៉ាអ៊ុនស៊ីលអ៊ីឡៃគុំហើយពួកយើងក៏មានជំនឿដែរចំពោះអ្វីដែលគេបញ្ជាក់ឲ្យពួកអ្នកវ៉ាអ៊ីឡាហ៊ូណាវ៉ាអ៊ីឡាហ៊ូគុំវ៉ាហ៊ីដហើយព្រះរបស់ពួកយើងនឹងព្រះរបស់ពួកអ្នកគឺតែមួយគឺអល់ឡោះសុបហានូតាដូចគ្នាវ៉ាណះណូឡាហូមុស្លីមូនហើយពួកយើងគឺជាអ្នកដែលប្រកុលខ្លួនទៅចំពោះទ្រង់ដោយបដិញ្ញាអនុវត្តតាមបទបញ្ជាទាំងឡាយរបស់ទ្រង់និងជៀសវាងពីបម្រាមទាំងឡាយដែលទ្រង់បានហាមឃាត់វ៉ាកាដាលីកាអង្ហ្សលណាអ៊ីឡៃកាលគីតាបហ្វាឡាឌីនអាតៃណាហូមុលគីតាបយូមីនូនប៊ីវ៉ាមីនហាអ៊ូឡាអ៊ីមៃយូមីនប៊ីوما يجحد بآياتنا إلا الكافرون الله سبحانه وتعالى មកជាប្រាប់ថា وكذلك أنزلنا إليك الكتاب មានន័យថាដូច្នោះហើយយើងបានបញ្ចុះគម្ពីរអល់កូរ៉ានឲ្យអ្នកអោមូហាម៉ាត់ فالذين آتيناهم الكتاب يؤمنون به ហើយពួកអ្នកទាំងឡាយដែលយើងបញ្ចុះគម្ពីរឲ្យពួកគេនោះពួកគេក៏អ៊ីម៉ានជឿចំពោះគម្ពីរអល់កូរ៉ានដែរប្រសិនបើក្នុងចិត្តពួកគេគ្មានភាពឈ្នេះនេះគ្មានភាពអំនួតពួកគេជាអ្នកស្វែងរកការពិតពួកគេក៏មានជំនឿចំពោះគម្ពីរអល់កូរ៉ានដែលយើងបានបញ្ជាក់ឲ្យអ្នកដែរវ៉ាមីនហាអ៊ូឡាអ៊ីមៃយូមីនូប៊ីហើយនៅក្នុងចំណោមពួកគេទាំងនេះគឺមានអ្នកដែលមានជំនឿចំពោះគម្ពីរអល់កូរ៉ានវ៉ាម៉ាយ៉ាជហាឌូប៊ីអាយាទីណាអ៊ីឡាលកាហ្វីរូនហើយគ្មានទេអ្នកដែលបដិសេធនឹងអាយាត់របស់យើងគឺមានតែពួកដែលប្រឆាំងប៉ុណ្ណោះហើយដូច្នេះយោងតាមអាយ៉ាត់នេះអល់ឡោះសុលឡាបញ្ជាក់ប្រាប់ថាអល់ឡោះសុលឡាបញ្ជាក់គម្ពីរអល់កូរ៉ានឲ្យនបីយើងមូហាម៉ាត់សាឡឡោះអាឡៃហ៊ីវសាឡាំហើយអ្នកដែលត្រូវបានអល់ឡោះសុលឡាបញ្ជាក់គម្ពីរឲ្យកាលពីចំនួនមុនគឺអាលីគីតាបដែលជាយេហូឌីនិងណាសរ៉ានីប្រសិនបើពួកគេស្វែងរកការពិតពួកគេគ្មានភាពអំនួតគ្មានភាពឈ្នេះនេះនៅក្នុងចិត្តរបស់ពួកគេនោះពួកគេក៏នឹងមានជំនឿចំពោះគម្ពីរអល់កូរ៉ានដែលយើងបានបញ្ជាក់ឲ្យអ្នកដែរហើយអ្នកដែលប្រឆាំងនឹងគម្ពីររបស់អល់ឡោះសុលឡាប្រឆាំងនឹងអាយ៉ាត់របស់អល់ឡោះសុលឡាគឺជាអ្នកដែលប្រឆាំងនឹងអល់ឡោះសុផាណូតាឡាអ្នកដែលបដិសេធនឹងអាយ៉ាត់របស់អល់ឡោះសុលឡាគឺជាអ្នកដែលប្រឆាំងនឹងអល់ឡោះសុផាណូតាឡាអល់ឡោះសុផាណូតាឡាក៏បានមានបន្ទូលទៀតថាوما كنت تتلو من قبله من كتاب ولا تخطه بيمينك اذا لارتاب المبطلون من تا حين او محمد من طلب چه سوت كمبي نا موي من وي لاي من تا نه من طلب چه سوت كمبي نا موي من كمبي القران لاي ولا تخطه بيمينك حي داي سدام របស់ نه ក៏ពុំចេះសរសេរវាដែរإذا لرتاب المبتلون ប្រសិនបើមិនដូច្នោះទេអ្នកដែលប្រឆាំងនឹងមានការសង្ស័យចំពោះវាជាមិនខាននៅក្នុងអាយ៉ានេះអល់ឡោះសុលឡាចង់បញ្ជាក់ប្រាប់ថានប៊ីយើងមូហាម៉ាត់សាឡឡោះអាឡៃហ៊ីវសាឡាម
ពិតជារសូលរបស់អាឡោះស៊ូបហានូតាឡាហើយគម្ពីរអល់កុរអានពិតជាមកពីអាឡោះស៊ូបហានូតាឡាដោយគ្មានការមន្ទិលសង្ស័យឡើយព្រោះនប៊ីមូហាម៉ាត់សាឡាឡៃសាឡាមរស់នៅក្នុងចំណោមក្រុមរបស់គាត់រយៈពេល40ឆ្នាំគាត់អត់ធ្លាប់ចេះសូត្រគម្ពីរណាមួយឡើយព្រោះគាត់មិនចេះអានមិនចេះសរសេរនោះទេប៉ុន្តែគាត់អាចនាំមកនូវគម្ពីរដែលមានលក្ខណៈអស្ចារ្យដូចជាគម្ពីរអល់កុរអានវាចងល់បង្ហាញថាវាពិតជាវ៉ាហីមកពីអល់ឡោះស៊ូបហានូតាឡាពិតប្រាកដមែនហើយដូច្នេះទើបអល់ឡោះស៊ូបហានូតាឡាមានបន្ទូលថាbal huwa ayatun bayyinatun fi suduri alladhina utul ilm wa ma yajhadu bi ayatina illa adh-dhalimun min ithab toy te wing vi kee chi ayat ayat yang chbas loh nei knong chet robas neak dal trou ke pdal chneu dang aoy hai khmien te neak dal parasait ning ayat ayat robas yeung kee mien tae neak dal proprut tngue ayat thoa panoh គឺមានតែអ្នកដែលបំពេញប៉ុណ្ណោះនៅក្នុងអាយ៉ាតនេះអល់ឡោះស៊ូឡាចង់បញ្ជាក់ប្រាប់ថាកុរអានដែលជាគម្ពីររបស់អល់ឡោះស៊ូឡាអាយ៉ាតកុរអានគឺមានលក្ខណៈច្បាស់លាស់គ្មានការមន្ទិលសង្ស័យឡើយនៅក្នុងកុរអានទាំងមូលបញ្ជាក់ប្រាប់ថាវាពិតជាមកពីអល់ឡោះស៊ូហានូវ៉ាតាឡាគ្មានការមន្ទិលសង្ស័យនោះទេហើយអ្នកដែលបដិសេធគម្ពីរអល់កុរអានគឺជាការបដិសេធដោយគ្មានអំណះអំណាងត្រឹមត្រូវគឺជាអ្នកនិយាយដោយហាវ៉ាណាហ្វស៊ូដោយចំណងតណ្ហានឹងការយល់ឃើញរបស់ខ្លួនមិនផ្អែកលើអំណះអំណាងត្រឹមត្រូវនោះឡើយហើយពួកគេគឺជាអ្នកដែលបំពេញវ៉ាសាឡឡោះអាឡានាប៊ីណាមុហាំម៉ាត់វ៉ាអាលីហ៊ីវ៉ាសាហ្បីអិចម៉ាអ៊ីន